ចាសសូមស្វាគមន៍អស់លោកអ្នកជាបន្តទៀតមកកាន់ឆាណែល យោងតាមរបាយការណ៍របស់រដ្ឋាភិបាលបានសម្រេចចិត្តប្រកាសផ្អាកប្រារព្ធពិធីបុណ្យអុំទូកនៅក្នុងឆ្នាំនេះយោងតាមរបាយការណ៍របស់រដ្ឋាភិបាលបានសម្រេចចិត្តប្រកាសផ្អាកប្រារព្ធពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកបើតាមលិខិតរបស់ចាស់ទីស្ដីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី11សីហាឆ្នាំ2020ដែលយោងតាមចំណេះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ចំណែកមិញពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកជាពិធីមួយដែលមានតាំងពីបុរាណកាលមកម្លេះដែលមូលហេតុនៃការផ្អាកប្រារព្ធពិធីបុណ្យអុំទូកនៅក្នុងឆ្នាំ2020នេះក៏ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ-19ដែលកំពុងរាតត្បាតទូទាំងប្រទេសផងដែរគោលបញ្ជាក់ផងដែរថាពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែដែលមានរយៈពេល3ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី30សាមួយខែតុលាដល់ថ្ងៃទី1ខែ
ានជាមួយនឹងសេចក្តីប្រកាសរបស់យើងទាំងស្រុងតែម្ដងចាស់តេតងទៅនឹងការផ្អាកប្រារព្ធពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកឆ្នាំ2020ចាស់ហើយនេះក៏ជាដំណឹងមួយចាស់សង្ឃឹមថាបងប្អូនបានជ្រាបហើយក៏ដូចជាចូលរួមសហការទាំងអស់គ្នាដើម្បីចាយើងទប់ស្កាត់ជាមួយនឹងបញ្ហារីករាលដាលនៃជំងឺ COVID-19 ចាចឹងដូចវេដែលយើងបានដឹងកន្លងមកហើយទាក់ទងទៅនឹងពិធីបុណ្យចូលឆ្នាំរបស់យើងកាលពីខែ4ហ្នឹងក៏យើងបានផ្អាកម្ដងរួចមកហើយចាចឹងឥឡូវនេះដែរដោយសារតែមានការចេះតែមានការឆ្លងចាកំណើននៃអ្នកឆ្លងនេះគឺចេះតែកើតមានជាបន្តបន្ទាប់អញ្ចឹងបញ្ហាកង្វល់ចាបញ្ហាព្រួយសម្រាប់ការរីករាលដាលនៃជំងឺមួយនេះគឺនៅតែមានចាសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដូច្នេះហើយសង្ឃឹមថាយើងចូលរួមចាទាំងអស់គ្នាជាពិសេសគឺរក្សានៅអនាម័យចាលាងដៃជាមួយនឹងទឹកសាប៊ូឬក៏ទឹកអាកុលចាឲ្យបានញឹកញាប់ដើម្បីចាទប់ស្កាត់ជាមួយនឹងការរីករាលដាលនៃជំងឺចាចាំចេញនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងចាស់ព័ត៌មានរបស់យើងដែលតេតងទៅនឹងសេចក្តីប្រកាសផ្អាកប្រារព្ធពិធីបុណ្យអំទូកនៅក្នុងឆ្នាំនេះតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបជាមួយនឹងរូបនេះខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណ